តសអ្នកជំនាញជាទីមេត្រីបាននិយាយអំពីវ៉ាក់សាំងបង្ការជំងឺកូវីដ -19 ដែលលោកអ្នកបានដឹងហើយការពីកន្លងទៅថ្មីៗនេះប្រទេសរុស្ស៊ីគឺបានคล้ายតែជាប្រទេសដំបូងគេដែលបានប្រកាសរកឃើញនូវប្រភេទវ៉ាក់សាំងបង្ការជំងឺកូវីដ -19 បើទោះបីជាអ្នកជំនាញផ្នែកសុខភាពក៏ដូចជាអង្គការសុខភាពពិភពលោកបានបង្ហាញពីការប្រៀបបរំជំវិញវ៉ាក់សាំងដែលប្រទេសរុស្ស៊ីបានរកឃើញនេះ រុស្ស៊ីគឺនៅតែបន្តសកម្មភាពរបស់ខ្លួនជាពិសេសគឺនៅតែបន្តទៅមុខទៀតនៅក្នុងការឆ្លរបងនូវប្រភេទវ៉ាសាំងដែលខ្លួនបានរកឃើញចុងក្រោយនេះប្រទេសរុស្ស៊ីក៏បានប្រកាសអំពីការចាប់ផ្ដើមចាក់វ៉ាសាំងថ្មីបង្ការជំងឺកូវីដ -19 ទៅលើអ្នកស្ម័គ្រចិត្តនៅក្នុងទីក្រុងមូស្គូលំអិតនៅព័ត៌មាននេះការតពើសដានបានຖາມទៀតសូមជួបជាមួយនឹងលោកណារីណាអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ BTV លោកណារីណាកាលដែលប្រទេសរុស្ស៊ីចាប់ផ្ដើមចាក់ថ្នាំបង្ការដែលជាវ៉ាសាំង ខាងបង្ការជំងឺ Covid-19 ទៅលើអ្នកស្ម័គ្រចិត្តហ្នឹងអ្នកស្ម័គ្រចិត្តចំនួនប្រមាណដែរហើយនៅក្នុងនោះអ្វីដែលយើងបានកក់សម្គាល់បន្ថែមទីដោយសារតែការពីកន្លងទៅរុស្ស៊ីគឺបានប្រកាសថានៅពេលដែលខ្លួនអាចនឹងប្រើប្រាស់ឬក៏ប្រកាសចិត្តថាអាចប្រើប្រាស់នៅប្រភេទបាក់សាំងបង្ការជំងឺ Covid-19 នេះបានហើយនឹងចាក់ទៅលើខាងក្រមជួរមុខ ដែលប្រឈមតនឹងវិរុសកូវីដ -19 ហើយនៅពេលនេះបែរទៅជាចាក់នៅវាក់សាំងទៅលើអ្នកស្ម័គ្រចិត្តទៅវិញចា៎បាទមកយោងតាមគិហតិពួររបស់រដ្ឋាភិបាលក្រុងមូស្គូបានបញ្ជាក់ថាការសាក់លបងដំណាក់កាលនេះគឺត្រូវការអ្នកចូលរួមប្រមាណ40,000នាក់នេះគឺជាកូលការឲ្យរុស្ស៊ីក្រោយពីមានការរសគុណអំពី ការផលិតវ៉ាក់សាំងបង្ការកូវីដ -19 ដែលមានឈ្មោះថា Sputnik V នេះគឺប្រើប្រាស់រយៈពេលខ្លីពេកអញ្ចឹងទេរុស្ស៊ីដំបូងឡើយក៏គ្រោងថាពេលផលិតបានភ្លាម ត្រៀមនឹងចាក់ទៅលើក្រមវិជ្ជបិទ្ធជួមកនឹងបុគ្គលិកខាបានដេតទៀតដែលមានបញ្ហាប្រឈមខ្ពស់ប៉ុន្តែក្រោយពីមានការរិះគន់ហាក់ដូចជារាថយមកវិញហើយបានប្រកាសថានឹងសាអលបងលើមនុស្សនឹងរអនាក់ស្ម័ចចិត្តឲ្យបានចូលរួមឲ្យមកចូលរួមនៅក្នុងគម្រោងរបស់ខ្លួននៅបាន40000នាក់នេះគឺជាគោលការណ៍ទូទៅហាក់ដូចបានផ្សព្វផ្សាយតែនៅពេលនេះគឺរុស្ស៊ីបានយងតាមអកបារងទីក្រុងមូស្គូ លោករ ਾਕ ូវ៉ាបានបញ្ជាក់ថាពេលនេះគឺមានអ្នកស្ម័គ្រចិត្តដាក់ពាក្យតាមអនឡាញប្រមាណជា35000ជាង35000អ្នកហើយប៉ុន្តែការដែលដាក់ពាក្យនេះគឺមិនទាន់មកគ្រប់ទេទើបតែបានចាក់ទៅលើមនុស្សមួយចំនួនក្នុងទាំងអបាលក្រុងមូលស្គូផងគឺបានចាក់រួចហើយហើយគោលការណ៍ស្ម័គ្រចិត្តនេះទៀតគឺរុស៊ីត្រូវបានកំណត់ថា អ្នកដែលចូលរួមគឺជាអ្នកដែលគ្មានជំងឺ Covid-19 ឬអ្នកដែលមិនទាន់មិនបានប៉ះពាល់ជាមួយអ្នកជំងឺការវិលថ្មីថ្មីនេះហើយសត្រីមែនផ្ទៃពោះក៏មិនអាចឲ្យចូលរួមសាក់លបងរួមទាំងអ្នកដែលចង់មានកូនក៏មិនឲ្យចូលរួមសាក់លបងនៅក្នុងដំណាក់កាលចុងក្រោយនេះដែរដូច្នេះរុស្ស៊ីបានកំណត់គោលការណ៍ថានឹង ជំរុញឲ្យមានអ្នកស្ម័គ្រចិត្តមកចូលរួមໃນក្នុងការសាក់អាលបងនេះក្នុងរង្វង់មនុស្ស40000អ្នកប៉ុន្តែឥឡូវនេះទើបតែមានការដាក់ពាក្យស្នើសុំមកចូលរួមសាក់អាលបងនេះគឺមាន3ជើង35000អ្នកហើយប៉ុន្តែមិនទាន់បានគេហៅថារំលាក់កាលនេះគឺមិនទាន់បានឆ្លងផុតមនុស្ស35000នៅឡើយទេហើយការសាក់អាលបងរបស់រុស្ស៊ីនេះបានសន្យាថានឹងធ្វើឲ្យបានក្នុងរយៈពេលខ្លីហើយក្រោយពីការសាក់អាលបងនេះបានចប់ទៅ RC នឹងផលិតដើម្បីប្រើប្រាស់សម្រាប់ចាក់ទៅលើក្រមមនុស្សដែលមានបញ្ហាប្រឈមខ្ពស់ដូចជាក្រុមគ្រូពេទ្យជួរមុខនិងគ្រូបង្រៀនប៉ុន្តែការចាក់សាអ្លបងនេះក៏ដោយហើយក្រោយពីការផលិតបាននេះក៏ដោយ គឺជំនាញដំបងគឺតម្រូវឲ្យអ្នកស្ម័គ្រចិត្តមិនមែនបខំឲ្យមកចាក់វាក់សាំងបង្ការកូវីដ -19 ទេគឺជាគោលការណ៍ស្ម័គ្រចិត្តដូចជាគ្រូបង្រៀនជាដើមដែលមានបញ្ហាប្រឈមខ្ពស់នៅពេលរបស់សាលារៀនឡើងវិញគឺតម្រូវឲ្យមកប្រើប្រាស់វាក់សាំងដើម្បីការពារដើម្បីបង្ការកូវីដ -19 ប៉ុន្តែជាគោលការណ៍ស្ម័គ្រចិត្តឈលលើគោលការណ៍ស្ម័គ្រចិត្តគ្មានការបង្ខំទេវិយេជារួមនៅពេលនេះគឺរុស្ស៊ីគឺស្ថិតក្នុងដំណាក់កាលទី3នៃការសាកល្បង ដែលក្នុងករហតម្ពរនៅលើករហតម្ពររបស់រដ្ឋថៃបាល់ក្រសួងសុខាយោបាល់បានបញ្ជាក់ហើយថាពួកគេកំពុងតែចូលរួមសិក្សាទៅលើវគ្គសាំងក្រោយការអនុម័តពីក្រសួងសុខាយោបាល់របស់រុស្ស៊ីរួចហើយពេលនេះគឺតម្រូវឲ្យមានការសាកល្បងចំនួនមនុស្សច្រើនក្រោយពីមានការពិសគុណពីក្រមអ្នកវិទ្យាសាស្ត្រប្រចាំប្រទេសដែលធ្វើការសាកល្បងដំណាក់កាលទី2របស់រុស្ស៊ីនេះគឺមានមនុស្សចូលរួមត្រឹមតែ76នាក់ ជាចំនួនតិចពេកมันអាចបញ្ជាក់ពីសុខភាពនិងប្រសិទ្ធភាពនៃវ៉ាក់សាំងនេះបានទេគាត់ចំណាយឯខាងអង្គការសុខភាពពិភពលោកវិញនៅន័យថាការពីកន្លងតើអង្គការមួយនេះតាំងតែលើកឡើងពីការប្រៀបបារំចេញអំពីវ៉ាក់សាំងការពីជំងឺ Covid-19 ដែលប្រទេសរុស្ស៊ីបានរកឃើញនោះរហូតមកដល់ពេលនេះអ្វីដែលជាការបញ្ជាក់បន្ថែមពីប្រទេសរុស្ស៊ីអង្គការសុខភាពពិភពលោកបានលើកឡើងយ៉ាងដោយមិនដេកខ្លះទៀតចា៎ បាទអំទួតពេលនេះគឺអង្គការសុខភាពពិភពលោកមិនបានបញ្ជាក់អំពីផែនការឬក៏ថាថានឹងត្រូវធ្វើយ៉ាងម៉េចទេក៏ប៉ុន្តែក្រោយពីការប្រកាសរបស់រុស្ស៊ីថាខ្លួនបានបាក់សាំងដំបងរួចហើយការពេលថ្ងៃទី12ខែសីហាកន្លងមកនោះគឺ WHO បានស្នើសុំឲ្យរុស្ស៊ីគឺបង្ហាញអំពីឯកសារត្រួតពិនិត្យ តែគ្រប់ដំណាក់ការលេខាសាក់អាឡាបងដើម្បីពិនិត្យមើលទៅលើសវត្ថិភាពនិងប្រសិទ្ធភាពនៃវកសាំងនេះហើយ WHO ក៏បានលើកឡើងបន្ថែមថាខ្លួនបានតេតងទៅអាញាធិរុស្សីហើយអ្នកដែលទទួលខុសត្រូវលើបញ្ហាការផលិតវកសាំងនេះដែរប៉ុន្តែมันបានបញ្ជាក់ថាការតេតងនោះគឺបានជួបភាសាតេតងបានចូលផលិតទៅលើដំណាក់ការលេខាសាក់អាឡាបងអង្គឯកសារនៃការសាក់អាឡាបងឬថាតានឹង WHO នឹងចូលរួមនៅក្នុងគម្រោងនេះក៏គ្មានការបញ្ជាក់ដែរដោយគ្រាន់តែថាបានប្រជែកជាមួយនឹងមន្ត្រីដែលទទួលខុសត្រូវលើគម្រោងវាក់សាំងនេះរួចហើយបាទចា៎សូមអរគុណលោករីតាសម្រាប់ការលម្អិតពោដមេននេះជូនដល់សេនាធិការជាន់ខាងបាទអរគុណ